តើសួស្តីបងប្អូនអ្នកគ្នាបាទថ្ងៃនេះខ្ញុំបង្ហាញម៉ូតូនៅក្នុងឃ្លាំងរបស់បងប្អូនបាទថាមានម៉ូតូអ្វីខ្លះបាទឃ្លាំងបងប្អូនឈ្មោះថាបាទឃ្លាំងហៅម៉ូតូទំនើបច័ន្ទរាវុធ168ណាបងប្អូនទាំងគ្នាបាទខ្ញុំនឹងបង្ហាញប្រភេទម៉ូតូទាំងថ្មីទាំងមួយទឹកបាទទាំងម៉ូតូសនំស៊ីនជូនបងប្អូនមើលទាំងអស់តែម្ដងបាទក្នុងវីដេអូនេះបាទអញ្ចឹងបើសិនជាបងប្អូនមានតម្រូវការចង់បានម៉ូតូដែលល្អតម្លៃធូរថ្លៃបាទអាចធ្វើការទំនាក់ទំនងមកហាងបងប្អូនបានបាទថាបងប្អូនកុំឲ្យខាតពេលយូរបាទយើងទៅជួបនឹងយើងទៅមើលម៉ូតូនឹងទាំងអស់គ្នាបាទ សួស្តីបងប្អូនទាំងគ្នាបាទនេះឃ្លាំងហាងម៉ូតូទំនើបច័ន្ទរវត្ត168យើងបាទយើងមានច្រើនគ្រឿងខ្លាំងមែនតើនៅក្នុងស្តុកណាបាទសម្រាប់ម៉ូតូយើងមិនមែនមានតិចទេបងប្អូនណាបាទយើងមានច្រើនគ្រឿងអាសង់មួយទឹកមួយទឹកឬក៏ម៉ូតូមួយទឹកមួយទឹកឬក៏ថ្មីគេគឺយើងមានច្រើនខ្លាំងមែនតើនៅក្នុងស្តុកណាបងប្អូនទាំងគ្នាបាទនេះបងប្អូនអាចអញ្ជើញមកបានបាទជាមួយនឹងម៉ូតូយើងមានច្រើនខ្លាំងមែនតើនៅក្នុងស្តុកនេះបងប្អូនបាទអាសង់022អាសង់021គឺយើងមានច្រើនខ្លាំងមែនតើតោះបងប្អូនបាទចាំមើលខ្ញុំបើកកាមេរ៉ាជូនបងប្អូនមើលថាម៉ូតូនៅក្នុងហាងម៉ូតូទំនើបច័ន្ទរវត្ត168យើងមិនខ្លះម៉ូតូគុណភាពមិនខ្លះបាទឥឡូវនេះបងប្អូនសូមបង្ហាញប្រភេទម៉ូតូមួយទឹកមុនបាទណាជាប្រភេទម៉ូតូអាសង់022ដែលកំពុងតែល្បីផ្ទុះខ្លាំងតម្លៃហៅឆេងឡើងណាបងប្អូនតែនេះបាទចាំមើលបងប្អូននឹងបង្ហាញប្រភេទម៉ូតូ022ដែលមាននៅក្នុងស្តុកបងប្អូនទាំងអស់គ្នាបាទបងបងទាំងអស់គ្នាបាទនេះសម្រាប់ប្រភេទម៉ូតូអាសង់022យើងខ្ញុំណាបាទនេះបងប្អូនអាចមើលបានបាទដៃជើងបាទមិនដែរប៉ុណ្ណឹងបងប្អូនទទួលយកបានអត់បាទដៃជើងសនំស៊ីនបញ្ជាក់ណាបងប្អូនអត់តន់ធ្វើទេនេះបងបងអាចមើលបានបាទដៃជើងសនំស៊ីនខ្ចៅដោះមានស្នាមតិចតួចយ៉ាងឯងបាទប្រភេទម៉ូតូមួយទឹកវាចឹងឯងបាទអត់អត់អត់ស្អាតភ្លឹងពេកទេបាទហើយម៉ូតូមិនថាមួយណាក៏ដោយឲ្យតែនៅឃ្លាំងច័ន្ទ168បងប្អូនអាចមើលបានបាទដៃជើងសនំស៊ីនស្អាតស្អាតចឹងបងប្អូនមានទាំងលេខខេត្តមានទាំងលេខភ្នំពេញបាទហាងយើងមានច្រើនខ្លាំងមែនទែនបងប្អូននេះបាទសនំស៊ីននេះគ្នាបងប្អូនអត់មានដោះទេហើយម៉ូតូនេះក្បាលខ្ពស់ទៀតបាទក្បាល64ណាបងប្អូនបាទក្បាល64ហើយកុងទ័រគីឡូបងប្អូនអាចមើលបានទេបងបងបាទកុងទ័រគីឡូនៅស្អាតបាទម៉ូតូនេះសោអីគឺនៅខ្ចីណាបងប្អូនបាទសោអីនៅខ្ចីហើយម៉ូតូយើងមានច្រើនខ្លាំងមែនទែននៅក្នុងស្តុកនេះបងប្អូនអាចមើលបានយើងមានទាំងសាលេខខេត្តយើងមានទាំងសាលេខភ្នំពេញបងប្អូនអាចមើលបានបាទដូចម៉ូតូនេះទៅតែ9000គីឡូឯងបាទ9000គីឡូគីឡូស៊ីនបាទម៉ូតូស្អាតណាបងបងបាទម៉ូតូស្អាតខ្ញុំធានាជូនសាកលេខខេត្តមែនតែម៉ូតូស្អាតបាទហើយដៃជើងក៏សនំស៊ីនដែរ សតតែសនំស៊ីនស្អាតស្អាតបងបងនេះបើសិនជាបងបងចង់មកលេខពេញណាបាទនេះលេខភ្នំពេញបាទអាសង់022លេខភ្នំពេញដៃជើងសនំស៊ីនស្អាតបាទហើយទៅមើលលើកុងទ័រគីឡូវិញហើយបងបងបាទនេះកុងទ័រគីឡូបាទ8000គីឡូបាទម៉ូតូខ្ចីបាទម៉ូតូសនំស៊ីនស្អាតបងប្អូនបាទបងបងមានលុយចន្លោះលបាក់ពី1900ជាងទៅ2000ស្ដាងអាចមើល022បានបើសិនជាបងបងអត់មើល23បាទឬក៏បងប្អូនដែលចង់បានអឺពើក្រហមបាទពើក្រហមបងប្អូនមាននេះបងប្អូនបាទពើក្រហមស្អាតបងបងបាទពើក្រហមសាកលេខភ្នំពេញ020ក៏បានអធិស្ឋានបាទ022ក៏បានឬក៏021ក៏បានដែរនេះ021សាកលេខ84 3484អធិស្ឋានបាទ8 3484បាទពណ៌ក្រហមអូបងប្អូននេះចាំមកតិចនេះបងបងអាចមើលបានដៃជើងសត្វសនំស៊ីនខ្ញុំកាត់មកស្អាតស្អាតណាបងបងអើយបាទម៉ូតូសត្វយើងជំរើសចម្រាញ់យកមកណាបងបងបាទដៃជើងសត្វស្អាតខ្ចីខ្ចីបាទមិនថាហ្នឹងឯង022 021យើងមានច្រើនខ្លាំងមែនទែននៅក្នុងស្តុកខ្ញុំបង្ហាញជូនបងបងមើលសិនណាបាទដោយសារតែម៉ូតូយើងយើងមានច្រើនខ្លាំងមែនទែននៅក្នុងស្តុកអញ្ចឹងខ្ញុំបង្ហាញជូនបងបងអត់អត់អស់ទេបាទដោយសារតែម៉ូតូយើងខ្ញុំ detail មួយមួយគឺយូរម៉ោងណាស់បងប្អូនបាទតែខ្ញុំឲ្យបងបងមើលត្រួសត្រាសសិនទៅជាមួយនឹង20ម៉ូតូបាទដែលសនំស៊ីនដែលស្អាតសាកលេខខ្ចីខ្ចីបាទម៉ូតូខ្លះសាកលេខខែម៉ូតូខ្លះលេខពេញបាទម៉ូតូសនំស៊ីនគ្រឿងស៊ីនធានាជូនបងប្អូនម៉ាញ់តូបេនស៊ីនយកស៊ីនធានាជូនអត់មានដោះជួសជុលឬក៏អត់មានដោះធ្វើទេបាទម៉ូតូខ្ញុំធានាជូនបើសិនជាខ្ញុំទិញមកបានយកម៉ាញ់តូបាទឡូបាទខ្ញុំដូរដាក់ស៊ីនជូនបងប្អូនតែម្ដងជាមួយនឹងប្រភេទម៉ូតូក្នុងហាងម៉ូតូច័ន្ទរវល់168បាទហើយអឺសម្រាប់ម៉ូតូយើងនេះយើងមានច្រើនខ្លាំងណាស់បងបងមានទាំងកម្មប្រទេសយើងមានទាំងកម្មរាយបាទឬក៏បងបងអត់ស្រឡាញ់កម្មប្រទេសចង់ដូរដាក់កម្មរាយក៏បានបងប្អូនចង់ស្រឡាញ់កម្មរាយដូរដាក់កម្មប្រទេសក៏បានដែរយើងមានច្រើនណាស់បងបងហើយបាទយើងមានច្រើនខ្លាំងមែនទែននៅក្នុងស្តុកណាបងបងជាមួយនឹងប្រភេទម៉ូតូអាសង់នេះបាទបើសិនជាបងបងមានចំណាប់អារម្មណ៍បងអាចធ្វើការរុះរាន់ជួយមកមើលបានយើងមានច្រើនគ្រឿងខ្លាំងណាស់មែនទែននៅក្នុងស្តុកណាបងប្អូនតើហើយបាទឥឡូវនេះបាទយើងមកហាញប្រភេទម៉ូតូមួយទឹកអស់ហើយយើងសូមទៅបង្ហាញប្រភេទម៉ូតូថ្មីវិញម្ដងណាបងប្អូនតែបាទឥឡូវនេះយើងទៅបង្ហាញប្រភេទម៉ូតូថ្មីជូនបងបងមើលវិញនេះបងប្អូនទាំងអស់គ្នាបាទខ្ញុំបង្ហាញប្រភេទដំបូងគេគឺប្រភេទម៉ូតូ Suzuki Next បាទ Suzuki Next នេះមានរូបរាងមិនខ្លះបាទស៊េរីឆ្នាំ2025បងបងអាចមើលបានបាទយើងមានបំពាក់មកជាមួយបាទ តាមរូបអង្គរវត្តដែលតំណាងឲ្យប្រទេសកម្ពុជាយើងណាបងប្អូនទាំងគ្នាបាទហើយយើងមាន3ពណ៌នៅក្នុងស្តុកឥឡូវនេះបាទ តែក្រហមកំពុងតែដឹកមកបដាបដាហើយក្រហមក៏មានដែរបាទយើងមានច្រើនបាទម៉ូតូនិចនេះគឺចេញមកដំបូងមាន4ពណ៌នៅក្នុងស្តុកបាទមាន4ពណ៌ណាបងប្អូនបាទមានក្រហមមានខៀវមានសមានលឿងបាទសម្រាប់ប្រភេទម៉ូតូ Suzuki Nick នេះតែឥឡូវនេះយើងរៀងដៃស្តុកពណ៌ក្រហមបាទពណ៌ក្រហមកំពុងតែដឹកមកបដាបដាយើងនៅតែ3ពណ៌ក្នុងស្តុកឯងតែអត់អីបើសិនជាបងបងស្រឡាញ់ក្រហមអាចមកមើលក្រហមនៅថ្ងៃស្អែកឬក៏ខាងស្អែកបានបាទហើយនេះបងបងអាចអញ្ជើញមកបានស្អាតខ្លាំងតែសម្រាប់ Suzuki នៅយើងបាទជាប្រភេទម៉ូតូថ្មីកោះកេះបាទជាប្រភេទម៉ូតូថ្មីកោះកេះយើងមានការធានាលើគ្រឿងម៉ាស៊ីនជូនបងរយៈពេល1ឆ្នាំពេញតែម្ដងជាមួយនឹងប្រភេទម៉ូតូ Suzuki Nick បាទហើយសម្រាប់តម្លៃវិញតម្លៃ2000ដុល្លារជាងតិចតួចទេបាទ2000ដុល្លារជាងតិចតួចបងបងចង់បានមួយគ្រឿងណាអាចមកមើលនៅហាងម៉ូតូច័ន្ទរវល់168បានបាទតោះឥឡូវនេះបងសុំទៅបើម៉ូតូបន្តទៀតបាទណាបងបងបាទម៉ូតូបន្តទៀតនេះបងបងអាចមើលបានបាទជាប្រភេទម៉ូតូ Genio ស៊េរីឆ្នាំ2025យើងមានច្រើនគ្រឿងខ្លាំងមែនទែននៅក្នុងស្តុកណាបងបងអាចអញ្ជើញមើលបានបាទយើងមានច្រើនគ្រឿងខ្លាំងមែនទែននៅក្នុងស្តុកនេះបងប្អូនបាទជាមួយនឹងប្រភេទម៉ូតូ Genio ស៊េរីឆ្នាំ2025បាទដែលបំពាក់មកជាមួយនឹងប្រព័ន្ធស្មើប្រាប្រើ Smart Key បាទសម័យទំនើបសម័យតនតាន់សម័យ CVL តែម្ដងជាមួយនឹង Genio ស៊េរីឆ្នាំ2025បាទហើយសម្រាប់តម្លៃវិញ1480ដុល្លារតម្លៃទិញជាលុយសុទ្ធណាបងប្អូនបាទតម្លៃទិញជាលុយសុទ្ធសម្រាប់ប្រភេទម៉ូតូ Genio ស៊េរីឆ្នាំ2025បាទដែលជាប្រភេទម៉ូតូថ្មីកោះកេះតែម្ដងណាបងប្អូនទាំងអស់នេះបាទហើយយើងមាន4ពណ៌នៅក្នុងស្តុកដែរបាទយើងមានពណ៌ស៊ីម៉ងបាទពណ៌ដែលពងពងតែលក់ដាច់បាទហើយអធិស្ឋានទៅបងប្អូនបាទដែលនិយាយរឿងតាក់តាក់ហើយសម្រាប់ម៉ូតូអត់សូវស្អាតដោយសារតែមេឃភ្លៀងបាទហើយសម្រាប់ពណ៌កណ្ដាលនេះដែរជាប្រភេទម៉ូតូ Gino ដូចគ្នាតែពណ៌ទឹកប្រាក់ណាពណ៌ទឹកប្រាក់បាទហើយកលែងមកមើលខាងឆ្វេងដៃវិញទៀតបាទគឺពណ៌ពណ៌ខ្មៅបងប្អូនបាទមានពណ៌ខ្មៅហើយសម្រាប់បងបងដែលស្រឡាញ់ពណ៌សក៏យើងមានដែរនេះបងបងបាទសសុតខ្មៅសុតបាទស្អាតខ្លាំងមែនទែនសម្រាប់ Gino ស៊េរីឆ្នាំ2025នេះបាទតម្លៃ1480ដុល្លារបាទហើយតោះមកមើលមួយទៀតបាទប្រភេទម៉ូតូ Honda Scoopy បាទ Honda Scoopy យើងមានទាំងសោយើងមានទាំង Smart Key បាទនេះបងបងអាចមើលបានបាទសម្រាប់ប្រភេទម៉ូតូនេះបាទយើងមានការធានាលើគ្រឿងម៉ាស៊ីនជូនបងរយៈពេល2ឆ្នាំពេញបាទធានាចេញពី Honda ក្រុមហ៊ុនផ្ទាល់តែម្ដងបាទ NCX ណាបងបងបាទចង់បានក្រុមហ៊ុនចង់បានថៃក៏យើងមានដែរយើងមានច្រើនចង់បានខ្មៅសុតទេបាទបែបអឺថៃបាទពណ៌ខ្មៅអាឡងសុតប្រើសោបាទហើយបើខាងនេះវិញបាទប្រភេទម៉ូតូរបស់ក្រុមហ៊ុនបាទ NCX ណាបងបងអាកដាលហ្នឹងបាទរបស់ក្រុមហ៊ុនប្រើ Smart Key ប្រភេទម៉ូតូរបស់ក្រុមហ៊ុនបាទហើយបងបងដែលស្រឡាញ់លៀតលៀតខ្មៅសុតសសុតអាចមកមើលរបស់ថៃបានបាទហើយបើសិនជាបងបងចង់បាន Smart Key បាទអាចមកមើលរបស់ក្រុមហ៊ុនបានបាទតម្លៃ2750ដុល្លារបាទ2750ដុល្លារណាបងប្អូនជាមួយនឹងប្រភេទម៉ូតូ Honda Scoopy បាទយើងមានច្រើនពណ៌ខ្លាំងមែនទែននៅក្នុងស្តុកម៉ូតូនេះយើងចាប់ដើមអស់បដាបដាសារលក់ដាច់ខ្លាំងមែនទែនណាហើយលក់ម៉ូតូច័ន្ទរវ168បាទហើយនេះបងបងបាទយើងបញ្ចប់ពី Scoopy បាទយើងទៅមើលប្រភេទម៉ូតូ Honda Beat បាទនេះប្រភេទម៉ូតូ Honda Beat យើងយើងមានច្រើនដែរបាទ Honda Beat នេះយើងមានច្រើនពណ៌ដែរណាបងបងបាទដាច់សុកពើខ្មៅទេបាទសម្រាប់ប្រភេទម៉ូតូ Honda Beat នេះបាទតម្លៃធូរថ្លៃជាងគេបាទម៉ូតូថ្មីក៏កេសស៊េរីឆ្នាំ2025បំពាក់មកជាមួយនឹងប្រព័ន្ធ Smart Key តែតម្លៃក៏ល្អដែរបាទតម្លៃត្រឹមតែ2000ដុល្លារបន្តិចទេបាទ2000ដុល្លារស្ដើងបន្តិចទេបងបងអាចអញ្ជើញឡើងមកមើលបានបាទដល់ហាងបងបានធានាលើគ្រឿងម៉ាស៊ីន2ឆ្នាំដូចគ្នាមានទិញទៅ free សាំង free មួក free ប្រយ័ត្នបាទសាលេកាគ្រីមួយសេតជូនបងប្អូនតែម្ដងជាមួយប្រភេទម៉ូតូ Honda Beat បាទ Honda Beat នេះយើងមានច្រើនខ្លាំងមែនទែននៅក្នុង stock បាទយើងកាត់មកបានច្រើនណោះ stock ក្រោយក៏មានដែរបាទណោះខាងនោះអាក្រោយសខាងនោះបងបងបាទ024ខាងមុខ25បាទហើយបើសិនជាបងបងចង់មកប្រភេទម៉ូតូ Honda Dream នេះបងបងបាទអាចមកមើល Honda Dream បានប្រភេទម៉ូតូ Honda Dream ដាច់ stock ហើយបាទពិបាករកទិញណាបងបងអើយឥឡូវមួយ Honda Dream យើងបាទយើងមាន5គ្រឿងនៅក្នុង stock បាទពិសេសតែម្ដងបាទ Honda Dream បាទម៉ូតូដែលកំពុងតែល្បីខ្លាំងមែនទែននៅព្រះរាជាណាចក្រកម្ពុជាយើងបាទហើយសម្រាប់តម្លៃវិញបាទ2650បាទ2650សម្រាប់ប្រភេទម៉ូតូ Honda Dream Series ឆ្នាំ2025យើងមានច្រើនខ្លាំងមែនទែននៅក្នុង stock បាទហើយនេះបងបងអាចមើលពីមុខបានបាទពីមុខម៉ូតូយើងមានច្រើនខ្លាំងណាស់បងបងអើយបាទចង់បានកម្លាំង 150cc ក៏មានឬក៏បងប្អូនចង់បានកម្លាំង110កម្លាំង125បាទយើងមានច្រើនខ្លាំងមែនទែននៅក្នុង stock នេះបងបងអាចមើលបានបាទម៉ូតូយើងមានគ្រប់ស៊េរីគ្រប់ model តែម្ដងបាទហើយបងបងចាប់អារម្មណ៍មួយណាដែរបងបងអាចមកមើលដល់ទីតាំងហាងផងផ្ទាល់បានដែលមាននៅខាងសាខាកំពូលបាទសាខាកំពូលចិត្តនឹងតំបន់សេដ្ឋកិច្ចពិសេសណាបងបងតែគេបាននេះបងបងអាចមើលបានណាប្រភេទម៉ូតូបាទកម្លាំង 150cc យើងមានច្រើនខ្លាំងមែនទែនបាទ 150cc នេះចង់បានមួយទឹកក៏បានឬក៏ចង់បានប្រភេទម៉ូតូក្រដាសពុនក៏បានឬក៏ចង់បានប្រភេទម៉ូតូថ្មីកេះក៏បានដែរបាទនេះសម្រាប់ប្រភេទម៉ូតូបាទ CB 400បាទ CB អធិស្ឋានបាទ CB 400ក៏មានដែរតានៅនេះហ៎បាទ CB 150 cc បាទ CB 150 cc កម្លាំង 150 cc បាទតម្លៃ1700ជាងបាទ1700ជាងបាទហើយខណៈ MX King បាទ MX King តម្លៃ2000ដុល្លារស្ដាងតិចតួច Winner X បាទ1900ជាងទៅ2000ដុល្លារជាងមានតាមប្រភេទម៉ូតូចឹងទៅបាទសម្រាប់ប្រភេទម៉ូតូ Honda Winner X នេះបាទយើងមានច្រើនខ្លាំងមែនទែននៅក្នុង stock បាទអញ្ចឹងមកបងបងមានតម្រូវការបាទចង់មកប្រភេទម៉ូតូមួយទឹកឬក៏ចង់មកប្រភេទម៉ូតូថ្មីបាទអាចធ្វើការអញ្ជើញឡើងមកមើលដល់ទីតាំងហាងបងផ្ទាល់បានដែលមានទីតាំងនៅខាងសាខាកំពតបាទអរគុណច្រើនបងបងអ្នកគ្នាបាទតោះបងប្អូនមិនដែរបាទអឺបានឃើញវីដេអូម៉ូតូនៅហាងលក់ម៉ូតូជិះបងនៅបាទបើបានឃើញហើយបងប្អូនអ្នកគ្នាបាទចាប់អារម្មណ៍ស្រឡាញ់ប្រភេទម៉ូតូមួយណាឬក៏ចង់ដឹងតម្លៃមួយណាបាទចង់ទិញលុយសុទ្ធបាយដូរបងរំលោះបាទបានដូចគ្នាណាបងបងបាទឯកសារកាន់តែតាច់ញ៉ាំបានមួយភៅកូសាមួយសម្រាប់បើសិនជាបងចង់បងរំលោះបាទអញ្ចឹងបាទវីដេអូនេះក៏ដល់ទីបញ្ចប់ដែរបញ្ជាក់បងបងម្ដងទៀតបាទបើសិនជាបងបងមានតម្រូវការចង់បានប្រភេទម៉ូតូដែលល្អតម្លៃធូរថ្លៃបាទតម្លៃពិសេសមាន promotion ច្រើនបាទបងប្អូនអាចធ្វើការទំនាក់ទំនងមកហាងលក់ម៉ូតូទំនើបចានរាវុធ168ដែលមានទីតាំង4សាខាបាទសាខាទី1នៅភ្នំពេញនៅជិតម្ដុំម្ដុំវិទ្យាល័យបាក់ឌុបបាទនៅលើផ្លូវ211បាទសាខាទី2នៅខាងវែងស្រេងបាទសាខាទី3គឺនៅខាងបាយចានសាខាទី4នៅខាងកំពូលបាទបើសិនជាបងបងនៅចិត្តសាខាត្រង់ណាមួយចង់មកមើលម៉ូតូបាទបងបងអាចធ្វើការទំនាក់ទំនងមកតាមលេខបងខាងក្រោមឥឡូវនេះមកបានបាទដើម្បីទទួលបាន promotion ពិសេសណាបងបងបាទអញ្ចឹងបើសិនជាបងបងមានតម្រូវការបាទបងបងអាចធ្វើការទំនាក់ទំនងមកបានបាទអរគុណច្រើនបងបងសូមគោរពនិងជម្រាបលាបាទ។